ជំរាបសួរបងប្អូនជនជាតិទីក្រុងថ្ងៃនេះគឺជាថ្ងៃអាទិត្យ អ្នកវិភាគថាចំនួនអ្នកទោសកើនឡើងដោយសារតែការចាប់សកម្មជនដីធ្លីប្រេឈើសកម្មជនគណបកនិងចោរលោកអ្នកនាងជាទីមេត្រីព័ត៌មានពីគេហទំព័រមណ្ឌលព័ត៌មានស្រ្តីកម្ពុជាបានចុះផ្សាយដឹងថាថ្មីថ្មីនេះអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃបានបញ្ចេញរបាយការណ៍ថាអត្រាអ្នកជាប់ឃុំនៅពន្ធនាគារទូទាំងប្រទេសនៅក្នុងឆ្នាំ2015បានកើនឡើង15.5%បើប្រៀបធៀបនឹងឆ្នាំ2014កន្លងទៅ ករណីនេះអ្នកវិភាគយល់ថាចំនួនអ្នកជាប់ឃុំកើនឡើងដោយសារតែការចាប់ខ្លួនសកម្មជនដីធ្លីសកម្មជនប្រៃឈើមន្ត្រីឬសកម្មជនបកប្រឆាំងនិងចោរប្លន់ជាដើមគេហទំព័រមណ្ឌលព័ត៌មានស្រ្តីកម្ពុជាដដានេះបានលើកឡើងឲ្យដឹងតាមរយៈអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកមីនីបានមានប្រសាសន៍ថាចំពោះករណីនៃការកើនឡើងចំនួនអ្នកដែលត្រូវជាប់ឃុំនៅក្នុងពន្ធនាគារពេលបច្ចុប្បន្ននេះគឺបណ្ដាលមកពីការចាប់សកម្មជនតវ៉ាដ
នឹងក្រោយពីការដល់លែងតាន់ដិតជាង 600 រយនាក់នាពេលចុងក្រោយនេះលោកមីនីមានប្រសាសន៍បន្ថែមទៀតថាបើសិនយើងមើលពីព្រឹត្តិការណ៍សង្គមដែលកើតឡើងថ្មីៗដែលរួមមានទាំងការចាប់សកម្មជនតវ៉ាដីធ្លីប្រៃឈើសកម្មជនគណៈបកសង្គ្រោះជាតិនិងការកើតឡើងនៃចោរប្លន់ ចៅប្លន់នេះបើយើងមើលទៅមុនពេលដល់លែងក៏មានជាញឹកញាប់តែវាមិនខ្លាំងពេកទេក្រោយពីការដល់លែងតាន់ដិតប្រាំមួយរយនាក់ចុងក្រោយនេះលោកគិតថាចំនួនកើតឡើងនេះគឺវាផ្សំគ្នាជាមួយនឹងព្រឹត្តិការណ៍សង្គមដែលមានការចាប់ខ្លួនច្រើននៅក្នុងរយៈពេលជិត1ឆ្នាំកន្លងមកនេះចំណែកនាយកប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាលោកសនជ័យបានលើកឡើងដែរថាការដែលកើនឡើងនៃអ្នកទោសមានន័យថាបទឧក្រិដ្ឋក៏មានការកើនឡើងដែរ លោកបានបញ្ជាក់ដែរថាអ្នកដែលជាប់ទោសទាំងនោះមានតួអង្គសំខាន់ៗពីរលោកសនជ័យមានប្រសាសន៍បន្តទៀតថាបើយើងមើលទៅទស្សនវិជ្ជាសង្គមវិញការដែលកើនឡើងនៃចំនួនអ្នកទោសមានន័យថាការកើនឡើងនៃបទល្មើសក៏មានការកើនឡើងដែរវាអាចថាជាប្រភេទបទឧក្រិដ្ឋចំពោះបទល្ហូអាចជាបទពិន័យហើយអាចជាទោសផ្សេងៗ នៅក្នុងចំនួនអ្នកជាប់ឃុំមានតួអង្គពីរដែលសំខាន់តួអង្គដែលស្វែងរកយុត្តិធម៌សម្រាប់ខ្លួនឯងនិងសង្គមក៏ត្រូវបានជាប់ទោសដែរហើយអ្នកដែលប្រព្រឹត្តបទល្មើសបទឧក្រិដ្ឋក៏ជាប់ទោសដែរតាមរបាយការណ៍របស់អគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃបានឲ្យដឹងថាអត្រាអ្នកជាប់ឃុំនៅក្នុងពន្ធនាគារទូទាំងប្រទេសនៅក្នុងរយៈពេលដប់ខែឆ្នាំ2015នេះមានចំនួន16,702នាក់នៅក្នុងនោះបរិសុទ្ធមានចំនួន11,675នាក់និងស្ត្រី 1,447នាក់ របាយការណ៍ដដែលបានឲ្យដឹងដែរថារយៈពេល12ខែឆ្នាំ 2014 មានអ្នកឃុំចំនួន 14,780នាក់ អគ្គនាយកដ្ឋានពន្ធនាគារបានគណនាថាចំនួនអ្នកជាប់ឃុំនៅឆ្នាំ 2015 ធៀបនឹងឆ្នាំ 2014 គឺមានការកើនឡើង 18.55% ទោះជាមានបញ្ហានិងខ្វះមូលនិធិគណៈបកសង្គ្រោះជាតិនៅតែជំរុញគម្រោងទូរទស្សន៍ឲ្យមានដំណើរការ លោកអ្នកនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រ Cambodia Daily បានលើកឡើងឲ្យដឹងតាមរយៈមន្ត្រីគណៈបកមួយរូបបាននិយាយកាលពីថ្ងៃសុក្រថាទោះបីជាខ្វះមូលនិធិចាំបាច់ជាង 2 លានដុល្លារក៏ដោយក៏គណៈបកសង្គ្រោះជាតិនៅតែមានសុទិដ្ឋិនិយមថាស្ថានីយទូរទស្សន៍ថ្មីរបស់ខ្លួននឹងអាចចាប់ផ្ដើមផ្សាយនៅពេលណាមួយនៅពាក់កណ្ដាលឆ្នាំ 2016 គណៈបកសង្គ្រោះជាតិបានទទួលការអនុញ្ញាតឲ្យបើកស្ថានីយទូរទស្សន៍គណៈបកប្រឆាំងដំបូងបង្អស់កាលពីឆ្នាំមុនជាផ្នែកនៃកិច្ចព្រមព្រៀងជាមួយគណៈបកប្រជាជនកម្ពុជាសម្រាប់គណៈបកប្រឆាំងដើម្បីបញ្ចប់ការធ្វើពហិការមិនចូលសភារយៈពេលជិត1ឆ្នាំរបស់ខ្លួន គោលបំណងដំបូងរបស់ខ្លួនត្រូវចាប់ផ្ដើមផ្សាយត្រឹមដំណាច់ឆ្នាំនេះប៉ុន្តែទូរទស្សន៍ព្រះអាទិត្យបានជួបបញ្ហាជាច្រើនរួមមានការចាប់ខ្លួននិងការដាក់គុកកាលពីខែសីហាទៅលើលោកហុងសុខួរសមាជិកព្រឹទ្ធសភាដែលបានដឹកនាំការប្រឹងប្រែងដើម្បីបង្ការទូរទស្សន៍នេះគេហទំព័រ Cambodia Daily ដដែលនេះបានបញ្ជាក់ឲ្យដឹងបន្ថែមទៀតយោងទៅតាមលោកយ៉ែមពុញរិទ្ធអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិឲ្យដឹងថារហូតមកដល់ពេលនេះគណៈបកសង្គ្រោះជាតិបានរៃអង្គការថវិកាបាន ប្រហែល80,000 ដុល្លារនៃ 3លានដុល្លារដែលខ្លួនគ្រោងទុកនិងត្រូវការចាំបាច់សម្រាប់ការបើកស្ថានីយនេះ លោកយ៉ែមពុញរិទ្ធបានមានប្រសាសន៍ថាប្រាក់ដែលមាននៅក្នុងដៃគឺល្មមទិញដីមួយឡូនៅក្នុងក្រុងតាខ្មៅខេត្តកណ្ដាលនិងដំឡើងអង្តែនផ្សាយព្រមទាំងឧបករណ៍ផ្សេងទៀតនៅទីនោះ
ទោះជាយ៉ាងនេះក្តីស្ថានីយ៍នៅតែត្រូវទទួលការយល់ព្រមពីរដ្ឋាភិបាលបន្ថែមទៀតជាច្រើនមុននឹងខ្លួនអាចដំណើរការទៅមុខហើយគណៈបកត្រូវតែរៃអង្គីឲ្យបានយ៉ាងហោចណាស់ទឹកប្រាក់បន្ថែមទៀតចំនួន 2-3 លានដុល្លារ Dumbong, young turp that band that's nigh cut some mentor and ya band side of my young, Pantai young mentor band to two them nung picker soon for a minute like day. Pang hatty pee, good pang hat that can have pat some crochet compung rip chum like a sad dump by that turk or soon rip chum that day, dump by some cat and a yard them lang on time to the tour. High chum cry them naka and a car or like a satchy moining or soon price knee, nung to the tap mania cum that tongue nung fray come to the tour about you. Look pony red band pan per man tan. ចំណាយចាំបាច់ដើម្បីបង្កើតទូរទស្សន៍គឺត្រូវការទឹកប្រាក់ប្រហែល 1.5 លានដុល្លារហើយប្រតិបត្តិការនឹងត្រូវការ 1.5 លានដុល្លារទៀតសម្រាប់ចំណាយលើការផ្សាយដំបូងអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិរូបនេះបានមានប្រសាសន៍ថាគណៈបកបានឈប់រៀបអង្គការបន្ទាប់ពីមានការចាប់ខ្លួនលោកហុងសុខហួរនិងព្រឹត្តិការនយោបាយជាបន្តបន្ទាប់បានកើតឡើងរួមមានការចេញដីកាចាប់ខ្លួនមេដឹកនាំគណៈបក្សប្រឆាំងគឺលោកសំរងស៊ីនិងការបណ្តេញលោកសំរងស
ដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងប្រធានសភាជាតិប៉ុន្តែនឹងចាប់ផ្ដើមឡើងវិញនៅក្នុងពេលឆាប់ៗនេះ ការផលិតប្រេងនៅកម្ពុជាមិនអាចកើតមានឆាប់ៗទេ ស្របពេលដែលដំឡៃប្រេងនៅទីផ្សារសកលលោកកំពុងធ្លាក់ចុះយ៉ាងគំហុកនោះអ្នកជំនាញនៅក្នុងឧស្សាហកម្ម មកទល់ពេលនេះតម្លៃប្រេងបានធ្លាក់ដល់ 34.5 ដុល្លារនៅក្នុងមួយធុង
Chevron Overseas Petroleum Cambodia LTD ដែលបានធ្វើការរករកប្រេងនៅក្នុងប្រទេសកម្ពុជារយៈពេលដល់ពីឆ្នាំមកហើយបានសម្រេចដកការបណ្ដាក់ទុននៅកម្ពុជាកាលពីឆ្នាំ2014ហើយបានលក់ភាគហ៊ុនរបស់ខ្លួនទាំងមូលសរុបចំនួន30%ទៅឲ្យក្រុមហ៊ុនដៃគូគឺ គឺ Meco Cambodia Co Ltd និងក្រុមហ៊ុន GS Energy Corporation បានទទួលសិទ្ធិរករកនិងធ្វើអាជីវកម្មប្រេងនៅក្នុងប្លុក A ក្នុងដែនសមុទ្រកម្ពុជាដែលមានទំហំ4,702គីឡូម៉ែត្រការ៉េហើយក្រុមហ៊ុន America Chevron បានសម្រេចលក់ភាគហ៊ុនរបស់ខ្លួនដែលមានទឹកប្រាក់ចំនួន63លានដុល្លារអាមេរិកនិងបញ្ចប់ប្រតិបត្តិការជាមួយនឹងក្រុមហ៊ុន3ផ្សេងទៀត ហើយអ្វីបានជាកម្ពុជាមិនសូវមានសុវត្ថិភាពចំណីអាហារ លោកនេនជាទីមេត្រីបុយងតាមបទវិភាកនៃគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ ប៉ុន្តែសម្រាប់ប្រជាជនក្រីក្រឬអ្នកមិនសូវមានលទ្ធភាពគ្រប់គ្រាន់គឺច្រើនតែបរិភោគចំណីអាហារឲ្យបានតែឆ្អែតឬសុវត្ថិភាពរបស់អាហារទាំងនោះឡើយកាលពីពេលថ្មីៗនេះមានមនុស្សយ៉ាងតិច7នាក់បានស្លាប់ដោយសារតែពុលស្រានិងសាច់ឆ្កែនៅខេត្តក្រចេះនេះមិនមែនជារឿងថ្មីនោះទេកាលពីខែតុលាឆ្នាំ2016ក៏មានមនុស្ស7នាក់បានស្លាប់ដោយសារពុលស្រាដូចគ្នានេះដែរនៅស្រុកក្រកលខេត្តពោធិ៍សាត់ ក្រៅពីពលស្រាក៏មានមនុស្សជាច្រើនទៀតពលនៅប៉ាងដាក់សាច់និងពលនៅបញ្ចុកនៅខេត្តសៀមរាបនិងខេត្តស្វាយរៀងផងដែរតើកត្តាអ្វីខ្លះដែលនាំឲ្យកម្ពុជាជួបប្រទះញឹកញាប់នឹងបញ្ហាចំណីអាហារគ្មានសុវត្ថិភាពនេះបទវិភាគនៃគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD ដដែលនេះបានលើកឡើងឲ្យដឹងតាមរយៈលោកគៀមមករាឌីនាយកកម្មវិធីបរិស្ថាននិងសុខភាពនៃអង្គការសេដាមានប្រសាសន៍ថា បញ្ហាចំណីអាហារនៅកម្ពុជាមិនសូវមានសុវត្ថិភាពដោយសារការធូររលុងនៃការត្រួតពិនិត្យការនាំចូលទំនិញហើយអ្នកនាំចូលមិនត្រូវបានចាប់ខ្លួនលោកមានប្រសាសន៍ថាឃើញសមត្ថកិច្ចបានស្ទាក់ចាប់បានតែទំនិញឬសាច់ដែលខូចគុណភាពប៉ុន្តែអ្នកនាំចូលត្រូវបានរួចខ្លួននេះជាបញ្ហាមួយដែលការត្រួតពិនិត្យឬការរឹតបន្តឹងការនាំចូលរបៀបធូររលុងដែលធ្វើឲ្យជនឆក់ឱកាសនាំចូលអាហារដែលមានសារធាតុគីមីឬខូចគុណភាពដែលធ្វើឲ្យប៉ះពាល់សុខភាព លោកអ៊ូចវុធីប្រធានសមាគមគ្រូពេទ្យគុណធម៌កម្ពុជាក៏បានលើកជាឧទាហរណ៍ជាក់ស្ដែងនៃការនាំចូលផលិតផលពីប្រទេសជិតខាងដែលមិនបានត្រួតពិនិត្យគុណភាពនៅតាមច្រកព្រំដែនជាញឹកញយគេឃើញសមត្ថកិច្ចកាំងគ្រប់គ្រងបានស្ទាក់ចាប់សាច់និងជង្គង់មាន់ខូចគុណភាពរាប់សិបតោនព្រមទាំងទឹកក្រូចនិងភេសជ្ជៈច្រើនប្រភេទទៀតដែលនាំចូលពីប្រទេសជិតខាងដោយខូចគុណភាព ជាមួយគ្នានេះក៏មានការបង្ក្រាបទីតាំងផលិតកាហ្វេខុសបច្ចេកទេសកាហ្វេខូចគុណភាពកែច្នៃពោតនិងសណ្តែកសៀងបន្លំធ្វើកាហ្វេលីសារធាតុគីមីដែលអ្នកជំនាញថាបង្កផលប៉ះពាល់សុខភាពអ្នកទទួលទានចំណែកបន្លែត្រីសាច់នៅតាមផ្សារមួយចំនួនក៏ត្រូវបានអ្នកប្រើប្រាស់អះអាងថាមានការប្រើសារធាតុគីមីដើម្បីទុកបានយូរផងដែរដែលសារធាតុទាំងនោះអ្នកជំនាញបញ្ជាក់ថាបង្កឲ្យមានផលប៉ះពាល់សុខភាពអ្នកបរិភោគ លោកអ៊ូចវុធីប្រធានសមាគមគ្រូពេទ្យគុណធម៌កម្ពុជាក៏បានបញ្ជាក់ផងដែរថាផលិតផលដែលនាំចូលពីក្រៅប្រទេសសុទ្ធតែប្រើប្រាស់សារធាតុគីមីដើម្បីរក្សាបានយូរប៉ុន្តែលោកថាវាធ្វើឲ្យប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់សហភាពអឺរ៉ុបបានហាមការនាំចូលបន្លែរបស់វៀតណាមទៅក្នុងតំបន់របស់ខ្លួនដោយសារតែរកឃើញថាមានបាក់តេរីដែលបង្កគ្រោះថ្នាក់ដល់សុខភាពអ្នកប្រើប្រាស់ ប៉ុន្តែតាមរបាយការណ៍នានាឲ្យដឹងថាក្នុងមួយថ្ងៃកម្ពុជានាំចូលបន្លែពីប្រទេសវៀតណាមរាប់សិបតោនដើម្បីផ្គត់ផ្គង់សេចក្តីត្រូវការខណៈដែលបន្លែនៅក្នុងស្រុកមិនអាចផ្គត់ផ្គង់គ្រប់គ្រាន់និងមានតម្លៃថ្លៃជាងបន្លែនាំចូលចំណែកផ្លែឈើនិងសាច់ភ្លែច្រើននាំចូលពីប្រទេសថៃដែលអ្នកជំនាញបញ្ជាក់ថាផលិតផលទាំងនោះសុទ្ធតែប្រើសារធាតុគីមីដើម្បីរក្សាបានយូរប៉ុន្តែវាប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់ នៅពេលពលរដ្ឋកម្ពុជាមានជំងឺពួកគេដែលមានលទ្ធភាពគ្រប់គ្រាន់ច្រើនចេញទៅព្យាបាលជំងឺនៅក្រៅប្រទេសជាពិសេសប្រទេសវៀតណាមនិងថៃដែលមានរបងជាប់កម្ពុជាជប៉ុនក្រុងដាក់ពង្រាយមីស៊ីលនៅលើកោះជាង200នៅក្នុងដែនសមុទ្រដើម្បីទប់ទល់នឹងចិនលោកអ្នកនាងជាទីមេត្រី
ងារមកអែព័ត៌មានអន្តរជាតិពីគេហត្ថបទដើមថ្នោតបានចុះផ្សាយដឹងតាមរយៈសារព័ត៌មានរ៉ូទ័របានផ្សាយឲ្យដឹងថាទីក្រុងតូក្យូមានគម្រោងដាក់ពង្រាយប្រព័ន្ធមីស៊ីលប្រឆាំងនាវាចម្បាំងនិងយន្តហោះចម្បាំងនៅលើកោះជាង 200 នៅក្នុងដែនសមុទ្រចិនភាគខាងកើត គេហត្ថបទដើមថ្នោតដដានេះបានលើកឡើងឲ្យដឹងតាមរយៈអ្នកតំណាងរាមមកពីគណៈបកប្រជាធិបតេយ្យរបស់ជប៉ុនបានអះអាងថាឥទ្ធិពលរបស់ចិនបាននឹងកំពុងជំរុញឲ្យជប៉ុនត្រូវតែមានវិធានការការពារខ្លួនឲ្យបានទាន់ពេលវេលាបំផុតការអះអាងរបស់អ្នកតំណាងរាមមកពីគណៈបកប្រជាធិបតេយ្យដូច្នេះគឺព្រមគ្នានឹងរាជរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីជប៉ុន ស៊ីនโซអាល់បេបានបង្កើនថវិការសម្រាប់ការពារជាតិនៅក្នុងគោលដៅគ្រប់គ្រងតំបន់សមុទ្រភាគខាងកើតនៅកោះដាច់ស្រយាលរបស់ជប៉ុនក៏ដូចជាក្នុងតំបន់ទប់ទល់នឹងឥទ្ធិពលរបស់ចិននៅដែនសមុទ្រមានចំនួនទីប្រឹក្សាសន្តិសុខរបស់លោកស៊ីនโซអាល់បេបានឲ្យដឹងថាក្នុងរយៈពេល5ឆ្នាំខាងមុខយ៉ាងយូរទីហានជប៉ុនជាមួយមើលអ្នកនឹងត្រូវបានដាក់ពង្រាយនៅតាមបណ្ដាកោះដាច់ស្រយាលនានាជាមួយនឹងវត្តមានអាវុធទំនើបជាច្រើនស
អង្គការសហប្រជាជាតិគាំទ្រគម្រោងរបស់មហាអំណាចកសាងសន្តិភាពនៅសេរីលោកអ្នកនាងជាទីមេត្រីព័ត៌មានអន្តរជាតិមួយទៀតពីគេហដ្ឋារចនាសម្ព័ន្ធសម្លេងនៃប្រជាធិបតេយ្យ VOD បានចុះផ្សាយដឹងថាសហរដ្ឋអាមេរិកនិងរុស្ស៊ីបានផ្ដួចផ្ដើមរៀបចំឲ្យមានការជជែកជាមួយនឹងក្រុមប្រទេសចំនួន15ផ្សេងទៀតនៅក្នុងការជំរុញឲ្យមានការឈប់បាញ់គ្នានៅក្នុងប្រទេសសេរីដែលអបបន្លាយចិត្ត5ឆ្នាំមកនេះ គេហដ្ឋារចនាសម្ព័ន្ធសម្លេងនៃប្រជាធិបតេយ្យ VOD បានបង្ហាញឲ្យដឹងតាមរយៈសារព័ត៌មានឆានែល New Asia ចុះផ្សាយថាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបោះឆ្នោតគាំទ្រជាឯកច្ឆន្ទលើគម្រោងបញ្ចប់សង្គ្រាមនៅប្រទេសសេរីដោយសម្របសម្រួលឲ្យក្រុមបះបោនិងរដ្ឋាភិបាលចូលទុកចរចាគ្នាដោយសន្តិវិធីដើម្បីស្វែងរកដំណោះស្រាយទំនាស់ គម្រោងនេះមហាអំណាចក្រុងដំណើរការនៅខេត្តក្រោយនេះរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកចនខេរីបង្ហាញក្តីសង្ឃឹមថានៅខែមករាខាងមុខនេះដំណើរការចូលតុចរចានឹងអាចទៅរួចហើយការបញ្ឈប់ការបាញ់គ្នាទាំងស្រុងលោកបញ្ជាក់ថាការបញ្ឈប់ការផ្ទុះអាវុធមានន័យថារាល់ការទម្លាក់គ្រាប់រាល់ការបាញ់គ្រាប់រាល់ការបំផ្ទុះគ្រាប់រាល់ការវាយប្រហារផ្សេងៗរបស់គ្រប់ភាគីត្រូវបញ្ចប់ ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិប្រជុំកាលពីថ្ងៃសុក្រកន្លងទៅនេះបន្ទាប់ពីមានការប្រជុំជាលក្ខណៈអន្តរជាតិជជែកពីបញ្ហាសន្តិភាពនៅក្នុងប្រទេសសេរីដែលធ្វើឡើងនៅទីក្រុងញូវយ៉កនៃសហរដ្ឋអាមេរិកសង្គ្រាមនៅសេរីដែលចាប់ផ្ដើមឡើងតាំងពីខែមីនាឆ្នាំ2016គឺមានរយៈពេលជិត5ឆ្នាំមកនេះបានបណ្ដាលឲ្យមនុស្សជាង20,000នាក់បានស្លាប់ហើយរាប់លាននាក់ផ្សេងទៀតបានចាកចេញពីប្រទេសដើម្បីគេចចេញពីសង្គ
ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយូចាន់ធីនីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា